នៅកន្លែងលោកហ៎និយាយតិចមើលនិយាយតិចមើលឃើញស្អងខំការពីអញ្ចឹងឃើញកូននៅក្នុងព្រៃលោកនេះព្រោះមានដើមឈើធំធំហើយមានមនុស្សជ្រោកឲ្យខ្ញុំនៅទៀតមានមនុស្សជ្រោកអញ្ចឹងហ៎គូអូនប្រហែលក្បាលគូខ្ញុំ16ក្បាលអឺស្នងពយខ្លះដល់ព្យាបរដ្ឋស្នងពយជួយការពីហ៎ខ្ញុំសំណូមពរថាកុំឲ្យគេកាប់ព្រៃលោកនឹងដុតព្រៃទាំងនេះអញ្ចឹងហ៎អូធ្លាប់មានអ្នកដុតព្រៃអូនកាលពីមុនគេដងជាប់ទៅពេករៀលទៅឆេះអស់ឆេះព្រៃណាចាហើយខ្វៀលគោហ្នឹងខ្វៀលកន្លែងអូនឬក៏មានកន្លែងអ្នកផ្សេងគេខ្វៀលដែរអូនខ្ញុំមានមានតាគោខ្ញុំពីរវងហ្នឹងឯងពីរវងខ្វៀលទាំងប្រាំងទាំងផ្សារអូនប្រាំងខ្ញុំទៅខ្វៀលនៅស្រែអូដល់ប្រខែភាសាយើងខ្វៀលនេះខ្វៀលឆ្ងាយទេអូនត្រឹមតែដល់ពេលស្មៅអូហើយឃើញសัตว์ឃើញអីច្រើនទេអូនទៅដល់ក្នុងខ្ញុំដែរឃើញសัตว์ធំធំខ្ញុំដែរឃើញតែសัตว์ចាបសัตว์អីណាសัตว์កង្ហែនអីណាចាសัตว์មើលមកជួក្នុងនោះមានអូនណាមានអញ្ចឹងល្អអរគុណអូនជូនបងសុខសប្បាយណាខំមើលគូសាធុអូហើយអីខ្លះនឹងក្រោយនោះអឺនេះគឺបងប្អូនក្មេងឃ្វៀលគោនៅក្នុងព្រៃព្រះសង្ឃការពារគឺសង្ឃរុក្ខវុនខេត្តដោយមានជ័យបងអូនថាសប្បាយចិត្តទៅបានឃ្វៀលគោក្នុងព្រៃរបស់លោកហើយមានលោកប្រជុំជ័យបងអូនច្រោក